ភ្លឺបាត់មានអារម្មណ៍ថាដូចជាខ្ជិលក្រោកដល់នេះអពូនៅភ្នំពេញប្រាប់ថាឈប់នៅទេយើងឯតាមិនមកសុំមកទៅនៅភ្នំពេញហ្មងណាមួយអត់ចង់ឃើញម្នាក់នឹងតាមទៀតទេនិយាយរួមទៅគួរឲ្យធុញខ្លាំងណាហឹមទៅសុំម៉ែទៅភ្នំពេញវិញសិន អឺម៉ែកូនមានរឿងចង់សុំម៉ែ ហឹមកន្លែងមានដឹងអីគេនិយាយមក កូនចង់សុំម៉ែឯងទៅភ្នំពេញវិញណាមួយណាអឺខ្ញុំដល់ថ្ងៃចូលរៀនវិញហីអញ្ចឹងខ្ញុំទៅតែម្ដងទៅម៉ែគិតមិនដែរ ហាថាម៉េចទៅភ្នំពេញក្រែងផ្ទះនៅភ្នំពេញពូហែងនៅអីមែនមិនហែងចង់ទៅចាំដល់ថ្ងៃចូលរៀនអត់ទៅអត់បានទេមែនកូន អត់បានទេម៉ែកូនចង់ទៅព្រឹកហ្នឹង និយាយគ្នាមិនបានមួយថ្ងៃទីផងល្ងាចបាត់អើយจะមានហ្មងដោយសារតែ admin ណាភ្លេចបាត់ឯងអឺអីគេអត់អោយអឺអាកន្លែងម៉ោងនឹងលក់អឺស្អីគេលេខកន្លែង ហើយទីបំផុតហើយខ្ញុំបានមកដល់ភ្នំពេញហើយសង្ឃឹមថានាងម្នាក់ហ្នឹងអត់មកតាមខ្ញុំទៅចោះ Okay. សួស្តីបងអញ្ជើញចូលហ៊ីហ៊ី ហើយនាងខំនិយាយគិតថាពេលខ្ញុំមកភ្នំពេញហ្នឹងលែងបានឃើញមុខនាងប៉ុន្តែនៅតែឃើញអញ្ចឹងហើយគឺទៅស្ដាំមែនណា ហើយអូយ សុំទោសលោកអញ្ជើញចូល ហើយក្លិនបែរហើយនេះនៅផ្ទះហាថប់ដល់ក្រោយមកញ៉ាំបាយស្រាប់ស្រាប់ហើយម្ហូបខំចេះធ្វើទៀតអើយសាំហ្មងតែពីព្រឹកមិញណាបានទិញផ្លូវមន់ដែរតារោជៀនសិនអើយខ្ចែអើយខ្ចែមកមែននេះហើយអើយអឺហើយជាប្រឡាក់អំបិលច្រើនពេកទៅដឹងបានវាអញ្ចឹងនេះអូយអូយអុយអុយប្រហែលគេធ្វើកុំអីដឹងអា ណែនេះលោកធ្វើម្ហូបឬក៏ទៅធ្វើសង្គ្រាមហ្នឹង កុំចេះបើនាងខ្លាំងណាមកជួយធ្វើឲ្យខ្ញុំមក ហើយបានញ៉ាំអត់មើលទៅណែបើខ្ញុំជួយបានខ្ញុំជួយខ្ញុំមិនចាំមើលលោកធ្វើអញ្ចឹងទេទៅគ្នាខ្ញុំណា ហឹមអត់ស្តុកហ្នឹងនេះនឹកម៉ែដល់ហើយនៅជាមួយម៉ែធ្លាប់តែម៉ែជេរវាយរាល់ថ្ងៃទៅពេលមនុស្សម្នាក់ឯងចឹងណាអត់ស្តុកអើយអត់ស្តុកអើយហឹមអើយឡើងភ្ញាក់មកអត់ដែរចេះប្រាប់ខ្ញុំ អេចង់ឃើញខ្ញុំរំអត់មិញគេថាអត់ស្អីជាខ្ញុំរំឲ្យមើល ចេះរំទៀតសាក់មើលមើល ហើយហើយហើយខ្ញុំរំស្អាតអត់ អត់ស្អាតផងនឹងឡើងបុរាណ ហាថាម៉េចខ្ញុំរំចឹងនឹងបុរាណហើយលោកឯងជាថាមកហឹម អាឡូនីតាចលសាកំពុងនិយាយឲ្យមានតែអីហាអីគេអាណៃមកពេញហើយមកដល់ទៀតមកដល់មិញមែនអាណៃមកតែ ម៉េចគ្រាន់តែលឺខ្ញុំមកហ្នឹងធ្វើឲ្យភ្ញាក់ផ្អើលណាស់មែនអត់ចង់ឲ្យខ្ញុំលើបងឯងជួយមកបន្ទប់ខ្ញុំតិចមកចាំខ្ញុំតម្លាក់ទីតាំងឲ្យ ហាឲ្យបងទៅបន្ទប់តែបងអាឡូអាឡូលើបងយ៉ត់អឺបាត់បាត់ ហឹមដឹងស្អីនោះជ្រែងណាស់ស្នេហាគេខាងសាក៏ណាស់ទៀតណា ម៉េចអនឯងនិយាយនៅក្រៅបានមែនមិនបាននាំបងមកបន្ទប់អនឯងចឹងហើយហាបងមកប្រាប់ញ៉ាប់មានការអីអនឯងចាំនិយាយមក គឺអូនអឺអូនចង់អូនចង់ខ្ចីលុយបានខ្លះហ្នឹង ហាថាម៉េចខ្ចីលុយអនឯងយកលុយទៅធ្វើអី ងាប់ហើយដឹងមនុស្សស្រីស្អីចឹងឯងណាត់មនុស្សប្រុសមកដល់បន្ទប់ដេកទៀតហឹមពិបាកមើលដល់ហើយហើយអាប៉ិហ្នឹងក៏អញ្ចឹងទៀតមើលទៅដូចជាខ្លាចនឹងដល់ហើយបងមិនចង់ដឹងទេថាខ្ញុំយកលុយហ្នឹងទៅធ្វើអីសំខាន់ណាអឺបើសិនជាបងឯងឲ្យលុយហ្នឹងមកអូនណាអូនមានអីដល់ដល់ឲ្យបងឯងវិញ រឿងអីសំខាន់ដល់ណាស់ណាទៅបានឯងហ៊ានធ្វើដល់ថ្នាក់ហ្នឹងណែបងមិនមែនជាមនុស្សប្រុសបែបហ្នឹងទេបងឯងចង់បានលុយបងឲ្យតែបងអត់ធ្វើអញ្ចឹងទេ ពិតមែនណាបងអញ្ចឹងណាអូនអរគុណបងឯណា ហឹមហើយនាងមកតាខ្ញុំតាំងការហ្នឹងហើយមើលមកចោះធ្វើច្រកដូចម្ចាស់ផ្ទះហើយ ខ្ញុំមកតាមមើលលោកឯងហ្នឹងស្មានថាលោកឯងណាធ្វើអីជាមួយម្នាក់ស្រីហ្នឹងហើយតាហើយគេគិតទៅសម័យហ្នឹងដូចជាវេទនាជាងសម័យបុរាណទៀតហឹមសូមរងចាំទស្សនាភាគបន្តណាហ្វេនហ្វេនបាយបាយ។